តាបងចាំI
សួស្តីបងអតិជនទាំងអស់គ្នាឥឡូវបន្ទាប់ពីបន្ទាប់ពីធ្វើការបូមបង្កក់ខ្លាញ់រួចរាល់ហើយយើងធ្វើការអត់អត់មិនតឹងស្បែកក្បាលពោះយើងតែម្ដងអត់បង្ហាប់ក្បាលពោះយើងនឹងឲ្យស្បែកក្បាលពោះយើងនឹងតឹងណែនតែម្ដងណានិយាយទៅយើងអត់បង្ហាប់ស្បែកក្បាលពោះយើងនឹងចំពោះបងបងដែលមានខ្លាញ់ក្បាលពោះច្រើនចង់អត់សម្រក់ចង់អត់សម្រក់ខ្លាញ់ក្បាលពោះនឹងឲ្យក្បាលពោះយើងនឹងរៀបស្មើអត់ស្អិតនិយាយទៅអត់សម្រក់ខ្លាញ់នៅលើតំបន់ក្បាលពោះនឹងតែម្ដងអញ្ចឹងបងបងអាចមកទទួលសេវាកម្មនេះបានណានិយាយទៅយើងបូមបកក់ខ្លាញ់ក្បាលពោះនឹងហើយគឺយើងអត់បង្ហាប់ក្បាលពោះយើងនឹងតែម្ដងឲ្យខ្លាញ់និយាយថាតែគឺក្បាលពោះយើងនឹងតឹងណែនរៀបស្មើនិយាយទៅជួយសម្រួលខ្លាញ់យើងនឹងតែម្ដងហើយជាពិសេសទៀតចំពោះការអត់សម្រក់នេះដែរពេលបងនិយាយទៅរយៈពេលវាអាចរយៈពេលវារយៈពេល2ម៉ោងនិយាយទៅយើងអត់បកក់ខ្លាញ់មួយម៉ោងហើយយើងអត់ប្រហាប់វាមួយម៉ោងចឹងចឹងរយៈវាពេលវាវារៀងយូរដែរចឹងតែចំពោះប្រសិទ្ធភាពវិញក៏ឃើញបងធ្វើលើកទី1ក៏បងឃើញផ្លាច់លឿនដែរណាគឺយើងអាចផ្លាច់ពី 20-40% ឯណោះចំពោះការអត់សម្រក់ក្បាលពោះនេះដែរនិយាយទៅចំពោះបងបងនារីដែលមានរាងធាត់ចង់បានរាងសលុងស្អាតចង់បានដាំដៃតូចចង់បានកពួនដៃកពួនជើងចង់បានក្បាលពោះរៀបស្មើអីគាត់អាចមកទទួលសេវាកម្មអត់សម្រក់រាងនេះបានបងបងចូលយូរជាសាម្នាក់មួយមែនណាបងបងបាត់អ្នកទៅយូរទៅនេះអស់ហើយអ
Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
ក្លឹបណាទៅទាំង Halloween មកមានគ
បងដល់ហើយតែដល់ខ្សែដល់ហើយតែដល់
ទេថ្នាំយុវិញទេចូលដាក់ថ្នាំយុវិញនឹងអានោះហាក់ជាជោគតាមផ្លូវដែរណា